សូមជូនកម្មវិធីអំណានរឿងប្រលោមលោកមានចាប់ផ្សាយជូនតាមរយៈវិទ្យុសំឡេងមាតុភូមិយើង FM 99 MHz សូមអញ្ជើញលោកអ្នកនាងរីករាយតាមដានស្ដាប់ដោយមេត្រីលោកអ្នកនាងស្ដាប់ជាទីមេត្រីនៅពេលនេះសូមអញ្ជើញលោកអ្នកនាងរីករាយតាមដានស្ដាប់នៅអំណានប្រឡោមលោករឿងសុផានវគ្គទី8ដែលជាវគ្គបញ្ចប់ដែលជាស្នាដៃនិពន្ធរបស់លោករឹមគិនដែលបាននិពន្ធកាលពីពុទ្ធសករាជ2509ដូចតទៅយើងមិនបាច់ឆ្ងល់ទេមានចាននិងសុផាតបានជួបគ្នាក្នុងវេលាពេលនោះឯងអ្នកទាំងពីរមូលមេត្រីជាគូឥតអ្នកឯណាមួយដឹងក្រៅពីនីរោនេសាត្រីអោប្រសិនណាជាលោកអធិបតីដឹងដំណឹងវិញអោប្រសិនណាជាសំណាងដឹងដំណឹងវិញអ្នកទាំងពីរតែងបារម្ភត្រង់នឹងណាស់ថ្ងៃមួយសុផាតនិយាយទៅមានចានថាអូនស្រុកច្បារអំពៅនៅនឹងច្រមុះស្រុកភ្នំពេញគេថាដំរីស្លាប់យកចង្អេរមកបាំងឯណាចិត្តបើយើងមិនជៀសចេញពីទីនេះបើមិនយូរក៏ឆាប់គេនឹងដឹងដំណឹងពីយើងពួកយើងចេញពីនេះទៅខ្លួនប្អូនជាស្រីតាមតែកំណត់អ្នកបងតិចចុះវេលាដែលនេះរកមកពីនេសាទត្រីសុផាតនិយាយប្រាប់ថាសំឡាញ់សំឡាញ់មានគុណនឹងខ្ញុំណាស់ប៉ុន្តែយើងនៅឋិតថេរក្នុងស្រុកនេះទៀតមិនបានទេក្រុងភ្នំពេញនៅចិត្តបង្កាយគេថាផ្លូវវែងមាត់មនុស្សវែងជាងផ្លូវទៅទៀតយើងសូមលាសំឡាញ់នឹងចេញពីទីនេះហើយនេះរកបើកភ្នែកធំធំអើសំឡាញ់ហ៎ហើយកុំអើទៅណាខ្ញុំអញ្ចឹមសម្លាញ់ឯងពីរនាក់មិនបានទេណែក្នុងរវាងមួយខែពីរខែទៀតនេះខ្លាចអ្នកណាយើងសុខចិត្តស្រឡាញ់គ្នាហើយគ្មានអ្វីធំជាងចិត្តទេឪពុកម្ដាយឲ្យមានប្តីមានប្រពន្ធមិនគប់ចិត្តថ្ងៃក្រោយមិនមែនឪពុកម្ដាយទេដែលជាអ្នកទទួលខុសត្រូវលើជីវិតយើងក្នុងមួយជីវិតនេះសម្លាញ់និយាយនេះត្រូវមួយយ៉ាងហើយប៉ុន្តែប្អូនសំឡាញ់ឯងនេះមានគេជូនអេវ៉ាន់ច្រើនណាស់កាលដែលគេចូលដំណឹងនោះអេវ៉ាន់នៅជាប់នឹងខ្លួននាងផងបើគេដឹងថានាងរស់ជីវិតនៅជាមួយខ្ញុំគេនឹងអស់អស់ជាមិនខានគេប៉ដឹងទៅចៅក្រមធ្វើទោសផងនោះនាងរកឈប់មួយស្របក់អូយអើយសំឡាញ់គិតឃើញយ៉ាងដូចបដិចអូយសំឡាញ់គិតឃើញយ៉ាងម៉េចក៏ធ្វើទៅតាមចឹងទៅចុះណាលុះប៉ុន្មានថ្ងៃក្រោយមកសុផាតនិងមានចាននាំគ្នាទៅនៅក្នុងស្រុកមួយឆ្ងាយបន្តិចពីទីរួមខេត្តស្វាយរៀងសង្សារទាំងពីរព្រមព្រៀងគ្នាលក់ខ្សែកមាសខ្សែពេជ្រតូចតូចទិញបានជាលំនៅជាដីស្រែវិលាដែលសុផាតទៅកាប់កាស់ដីដាំដំណាំមានចាននៅផ្ទះថែរក្សាទ្រព្យសម្បត្តិមើលខុសត្រូវក្នុងផ្ទះក្រៅផ្ទះដាំបាយធ្វើម្ហូបអ្នកទាំងពីរដូចលោកញីឈ្មោលស្រឡាញ់គ្នា
ពេញចិត្តពេញថ្លើមពេញប្រមាត់តែម្ដងអ្នកស្រែនៅក្នុងភូមិមានផ្ទះនៅជិតខាងសឹងតែស្រឡាញ់រាប់អានអ្នកចំណូលទាំងពីរអ្នកនេះណាស់អ្នកទាំងអស់ស្មានថាជាប្តីប្រពន្ធពេញច្បាប់អត់អ្នកណាដឹងឬកែវបន្តិចសោះខែជិះចូលមកដល់ទឹកភ្លៀងធ្លាក់កាន់តែច្រើនអ្នកធ្វើស្រែរាល់គ្នាមនីមនីភ្ជួររាស់ដីយ៉ាងមាំទាំសុផាតក៏ធ្វើដូចអ្នកទាំងពួងដែរប៉ុន្តែវេលានឹងព្រោះស្រូវស្រាប់តែពីនៅទៅឃើញថាខ្វះពូជស្រូវក៏និយាយទៅសង្សារថាអើយកែវបងឥឡូវត្រូវការទិញពូជស្រូវទៀតហើយទើបគ្រប់គ្រាន់តើយើងត្រូវធ្វើដូចម្តេចបើយើងមានប្រាក់យើងទិញផ្ទះទិញដីរបស់របរប្រើប្រាស់ចិត្តអស់ទៅហើយនោះគ្រឿងមាសពេជ្រតូចតូចយើងលក់គ្មានសល់ទេអ្នកបងចិញ្ចៀនពេជ្ររបស់ខ្ញុំនេះថ្លៃណាស់ស្រុកនេះអត់មានអ្នកណាហ៊ានទិញទេអ្នកបងប្រថុយទៅភ្នំពេញចុះណាយកចិញ្ចៀននេះទៅលក់ឲ្យដល់ហាងខ្លឹងដែលនៅមាត់ទន្លេនោះព្រោះហាងនោះធ្លាប់ទិញមេពេជ្រណាបងពូជស្រូវមិនថ្លៃប៉ុន្មានទេអូនចាស់ទេខ្ញុំចង់បានប្រាក់ឲ្យច្រើនយើងຕົកចៃវាយទៅថ្ងៃក្រោយទៀតណាអ្នកបងអ្នកបងជើញទៅភ្នំពេញចុះប៉ុន្តែប្រយ័ត្នបន្តិចណាបើដូច្នោះស្អែកបងនឹងចេញទៅហើយអូនលុះព្រលឹមឡើងសុផាតនឹងធ្វើដំណើរចាកចេញពីដួងជីវិតអ្នកដោយអ្នកមិនចង់ឃ្លាតចាកចេញឆ្ងាយសោះអ្នកមានចិត្តអលអាល័យក្រៃពេកណាស់អ្នកនិយាយថាអូនបងដែលធ្វើដំណើរនេះតោងច្រើនធ្វើដំណើរច្រើនដំណាក់ណាស់ពីព្រោះបងត្រូវជៀសវាងស្រុកប្រជុំជនបងនឹងដើរទៅឡើងឡានឲ្យហួសពីទីផ្សារបងនឹងចុះពីលើឡានមុននឹងដល់ស្ពានបាសាក់គឺទៅដំណើរបងជូរណាស់យ៉ាងតិច4ឬ5ថ្ងៃដូច្នេះបើសិនណាមានរោគាព្យាធិអ្វីមកបៀតបៀនដល់អូនចូលអូនរោគពេទ្យចេះវិជាបារាំងមើលជំងឺនាងកុំបណ្ដែតបណ្ដោយឲ្យគ្រូផ្ដេសផ្ដាស់មើលមួយយ៉ាងទៀតមនុស្សចាស់ចាស់នៅក្នុងភូមិចូលប្អូនខំយកចិត្តគេបើមានអសន្នអ្វីអ្នកទាំងនេះឯងជាញាតិរបស់យើងនាងម៉ាន់ចានស្ទុះទៅអោបអ្នកប្រុសថ្លៃអ្នកទាំងពីរឈរប្រអោបគ្នានាងម៉ាន់ចានផ្ដេកក្បាលទៅលើទ្រូងសង្សារអ្នកប្រុសជ្រួងសក់នាងចាប់ទាញអង្អែលសក់អង្អែលខ្នងអង្អែលថ្ពាល់មានទឹកភ្នែករលីងរលោងរាល់គ្នានាងម៉ាន់ចានស្រដីទាំងទង្គិចអួលនៅក្នុងចិត្តសំណបងជើងទៅប្រយ័ត្នតាមផ្លូវឲ្យមែនតែនផងណាអ្នកទាំងពីរមិនចង់ឃ្លាតឃ្លាពីគ្នាសោះប៉ុន្តែវាទាស់តែត្រឹមទាល់បន្តិចសុផានប្រដាប់ដោយខោអាវដូចអ្នកស្រែធម្មតាគឺពាក់អាវខ្មៅហាមធំអាវចិនខោចិនខ្មៅយ៉ាងជំនុំស្ពាយបង្វេចតូចមួយដើរបៀមបារីស្លឹកសង្កែកាន់ជន់លួញនៅដៃនាងម៉ាន់ចានជូនដំណើរសង្សារ
លុះត្រាតែហួសវាលវែងមួយទើបត្រឡប់មកវិញទេនាងមិនទាន់ត្រឡប់មកភ្លាមទេនាងឈរក្រោមដើមត្នោតមើលទៅប្តីដែលដើរកាន់តែឆ្ងាយទៅឆ្ងាយទៅលំលំបន្តិចលិចបាត់នៅក្នុងកំពតព្រៃនាងស្រក់ទឹកភ្នែកអាណិតប្រុសកល្យាណលុះវិលត្កានមកផ្ទះវិញនៅស្ងប់ស្ងាត់ត្រមោចត្រមងឯកាតែម្នាក់ឯងនាងអុជធូប3សរសៃសំពះបន់គុណបន់ឲ្យលោកជួយប្តីនាងនីជ័យពីសុផាតវិញអ្នកដើរបណ្ដើរងាកមើលមកប្រពន្ធបណ្ដើរលុះត្រាតែទៅឆ្ងាយទៅឆ្ងាយទៅងាកមើលមិនឃើញអ្នកនឹកមកដល់ប្រពន្ធនៅតែម្នាក់ឯងអ្នកនឹកប្រពន្ធកំសត់កំរនឹងអ្នកអ្នកអស់កម្លាំងនឹងឈានជើងដើរតទៅទៀតសឹងតែពុំបានបន្តិចអ្នកដើរមកដល់ផ្លូវថ្នល់ចម្ងាយពីផ្សារស្វាយរៀងចំនួន10គីឡូម៉ែត្រឡានមួយមកពីព្រៃនគរបើកមកដល់សុផាតហៅឈប់ទើបឡើងជិះឡានបើកផុតពីព្រែកអ្នកលឿងបន្តិចគូមួយចេញពីវាលស្រែមកអ្នកបើកឡានស្មានថាជាគូនៅស្ងៀមក៏មិនបង្អង់ម៉ាស៊ីនគូនោះរត់កាត់ផ្លូវមួយរំពេចទង្គិចនឹងឡានឡានកិនគូស្លាប់ឡានក្រឡាប់ភ្លាមអ្នកជិះមានរបួសច្រើនសុផាតសន្លប់មិនដឹងខ្លួនគេយកអ្នកត្រូវរបួសទាំងអស់ទៅមន្ទីរពេទ្យព្យាបាលរបួសនាងម៉ានចាននៅតែម្នាក់ឯងឯខេតស្វាយរៀងនាងរលឹកនឹកប្តីសពទិនតិវារាត្រីមិនដាល់ដាច់ចាំមើលផ្លូវប្តីក្រឃើញមកដល់កើតមានបារម្ភខ្លាំងថ្ងៃមួយនាងឈឺចាប់ខ្លាំងក្នុងក្បាលក្តៅខ្លួនញ័រចំប្រប់អស់ទាំងកាយបាយទឹកចំណីចំណុកនាងអាស្រ័យពុំបានចាស់ចាស់នៅជិតខាងគេមកជួយរកថ្នាំឲ្យនាងរោគមិនជលសោះជំងឺនៅតែដដែលនាងសួរមនុស្សចាស់ម្នាក់លោកតានៅស្រុកយើងនេះមានពេទ្យបារាំងដែរទេអឺមានណាចៅប៉ុន្តែតាល់តែឡើងទៅផ្សារហើយណាចៅចាខ្ញុំចង់ឲ្យលោកគ្រូពេទ្យមើលរោគរបស់ខ្ញុំលោកតាអាណិតរោគពឹងលោកតាឲ្យគេអញ្ជើញគ្រូពេទ្យមកមើលខ្ញុំបានទេនាងយកប្រាក់ពីហៅបើអាវហុចជូនទៅលោកតាចាស់នេះសោះហើយអ្នកទៅតាមពេទ្យណាលោកតាតាចាស់ក៏អញ្ជើញទៅបានចំនួន5ម៉ោងក្រោយមកគ្រូពេទ្យអញ្ជើញមកដល់គ្រូពេទ្យនឹកអស្ចារ្យនឹងផ្ទះនាងម៉ានចានដែលមិនមានសន្តានដូចផ្ទះអ្នកស្រែទាំងពួងសោះរបៀបរៀបចំទាំងអស់គឺមានរបៀបយ៉ាងចំណានរបស់អ្នកក្រុងជាន់ខ្ពស់លុះឃើញមុខអ្នកជំងឺគ្រូពេទ្យស្គាល់ជាក់នឹកថានាងដែលរៀបការនឹងសំណាងសំឡាញ់អញទីតើនេះលុះពីនិតអាការៈរោគស្រេចគ្រូពេទ្យនិយាយថាអឺអ្នកជំងឺនេះខ្ញុំមើលមិនបានទេខ្ញុំនឹងបញ្ជូនអ្នកទៅភ្នំពេញឲ្យគ្រូពេទ្យមើលខ្ញុំមិនទៅភ្នំពេញទេខ្ញុំសູ້មើលបន្តិចបន្តិចនៅទីនេះបានហើយទេអ្នកមិនអញ្ជើញទៅមិនបានទេជំងឺនេះទុកយូរប្រកាសជាមិនបាន
ក្រោយមកនាងព្រមឲ្យគ្រូពេទ្យបញ្ជូនទៅភ្នំពេញនាងក៏អាស្រ័យមើលជំងឺនៅផ្ទះពេទ្យឯភ្នំពេញគ្រូពេទ្យសរសេរសំបុត្រមួយទៅសំណាងជាមិត្តរបស់ខ្លួនប្រាប់ពីរឿងខ្លួនដែលបានប្រទះនាងនៅខេត្តស្វាយរៀងពីខ្លួនប្រាឧបាយកលបញ្ជូននាងទៅមន្ទីរព្យាបាលរោគឯភ្នំពេញលោកបានដំណឹងសពគ្រប់ហើយសំណាងញញឹមស្ងួតខំមាត់ដោយមានចិត្តគុំគួនខឹងនឹងនាងមានចានជាច្រើននាងនេះវាពិតជាធ្វើពុតអាក្រក់តើនេះដំណឹងនេះសំណាងផ្សាយទៅឪពុកម្ដាយខ្លួនជ្រាបភ្លាមវេលាម៉ោង5កន្លះសំណាងរៀបចំខ្លួនស្លៀកពាក់ស្រេចទើបឡើងអរិទ្ធជនបើកទៅផ្ទះប៉ែនលុះអរិទ្ធជនបើកមកដល់មន្ទីរព្យាបាលរោគសំណាងបញ្ឈប់ឡានទើបលុតចុះដល់ដីមួយរំពេចដើរតម្រង់ចូលទៅបន្ទប់ស្រីស្រីសំណាងអើតមើលពីក្រែមួយទៅក្រែមួយមិនឃើញនាងសោះបន្តិចចោលកន្ទុយភ្នែកទៅគៀនជញ្ជាំងស្រាប់តែឃើញនាងមានចានអង្គុយត្របំក្បាលជង្គង់នឹកមមៃទៅប្តីសំណាងនឹកព្រួយថាវានោះសំណាងស្ទុះខ្មៃខ្មៀតទៅចិត្តអ៊ីខ្ញុំស្មានតែស្លាប់បាត់ទៅហើយនាងមានចានអត់ភ័យសប្តាហ៍ថ្ងៃខ្ញុំនៅមានវិញ្ញាណតាសំណាងខឹងអឺនាងស្រីកាលដែលខ្ញុំរៀបអាពីពីពីនឹងនាងខ្ញុំចាយវីមាសប្រាក់ច្រើនណាស់ខ្ញុំមិនដែលបង្កប់អ្នកឯងឲ្យចាយវីមាសប្រាក់ច្រើនបែបនេះទេអឺយ៉ាងនឹងហើយប៉ុន្តែកាលដែលនាងឯងរត់ទៅនោះនាងឯងបានយកមាសពេជ្រខ្ញុំដោយទៅផងច្រើនណាស់ខ្ញុំនឹងជួយអ្នកវិញមិនខានទេសំណាងគុណមើលទៅនាងវេលាដែលខឹងមានឈាមក្រហមពេញទាំងមុខស្រស់ស្រគំមកគួរឲ្យចេតនាពេកណាស់សេចក្តីស្នេហារបស់សំណាងដែលរលត់ស្ងាត់សូន្យដល់រាប់មកក៏ភ្ញាក់កំរើកឡើងទៀតជាថ្មីសំណាងបន្ទន់សំឡេងធ្វើមុខប្រឹមប្រៃអូណាបងមិនចង់បានប៉ុន្មានទេមាសពេជ្រដែលបងជូននាងហើយចិត្តបងចងចាំនៅតែនឹងពៅចូលអ្នកបំភ្លេចខ្ញុំឲ្យជ្រះស្រឡះចេញពីអារម្មណ៍អ្នកទៅទេអូនបងស៊ូស្លាប់ជាជាងណាតែនេះសំណាងខិតចូលកាន់តែចិត្តសុផានដែលត្រូវគ្រោះជីះឡានក្រឡាប់គេយកមកឲ្យដេកពេទ្យអ្នកដេកនៅថ្នាក់ជាន់ខាងលើរាល់តែល្ងាចអ្នកតែងចុះមកដីដើរលេងរំហើយទុកនឹកដល់ភរិយាវេលាដែលសំណាងនិយាយនឹងមានចានអ្នកស្ដាប់សំឡេងប្រពន្ធអ្នកបានអ្នកស្ទុះទៅចិត្តស្រាប់តែឃើញបរោះម្នាក់កំពុងអង្វរចិត្តនាងមានចានវេលាក្រឡេកឃើញប្តីនាងស្ទុះមនីមនីទៅអោបប្តីដោយរលឹកពេកណាស់សំណាងក្រញែងក្រញាងស្ទុះទៅដែរប្រុសទាំងពីរឈរទល់មុខគ្នាខំមាត់តែសពខ្លួនឪពុកម្ដាយសំណាងបានផ្សាយដំណឹងពីមានចានទៅលោកអធិបតីសេនាអុកញ៉ាសួនកាលណាលោកបានជ្រាបថាមានចានគង់ជីវិតលោកប្រញាប់ប្រញាប់អញ្ជើញទៅមន្ទីរពេទ្យភ្លាមលុះមកដល់បន្ទប់
នាងម៉ានចានស្រាប់តែក្រឡេកមើលទៅឃើញនាងឈរជិតសុផាតកំពុងតែចង់ប្រយុទ្ធនឹងសំណាងលោកត្រេកអរឥតឧបមាស្ទុះប្រញាប់ប្រញាប់អូសុផាតអូអូម៉ានចានអ្នកទាំងពីរស្ទុះមកអោបបាទជើងលោកលោកញញឹមមានប្រសាសន៍ថាអឺក្រោកឡើងអ្នកទាំងពីរធ្វើតាមបង្គាប់សំណាងនៅស្ងៀមឥតមេចាអ្វីលោកអធិបតីសេនាសួនចាប់ដៃសុផាតទាំងពីរអូកូនប្រុសឯងជាកូនអញបង្កើតអញនេះហើយឈ្មោះសួនពីដើមអញធ្វើបាឡាត់នៅស្រីសុភ័ណ្ឌឪពុកស្មានថាអ្នកស្លាប់យូរណាស់មកហើយទើបលោកបែមកចាប់ស្មាម៉ានចានទាំងពីរអឺកូនស្រីឪពុកស្មានថាកូនលង់ទឹកស្លាប់សុផាតនិងម៉ានចានស្ទុះទៅឱបឪពុកជាថ្មីទៀតហូរទឹកភ្នែកស្រស្រាក់អុកញ៉ាសួនអញ្ជើញទៅជិតសំណាងទើបមានប្រសាសន៍ថាអូសំណាងបណ្ណាការទាំងប៉ុន្មានដែលអ្នកបានជូនខ្ញុំខ្ញុំនឹងបង្វិលជូនទៅអ្នកវិញឲ្យគ្រប់ចំនួនខ្លួនអ្នកមិនមែនជាគូប្រេងនឹងក្មួយប្រពន្ធខ្ញុំទេនាងម៉ានចានមានចិត្តចេតនាតែលើកូនខ្ញុំនេះលោកចង្អុលសុផាតខ្ញុំនឹងផ្សំផ្គុំរៀបការអ្នកទាំងពីរឲ្យបានគ្នាជាភរិយាស្វាមីតទៅសំណាងសំពះលាលោកឈ្ងោកមុខដើរចេញប៉ុន្មានថ្ងៃក្រោយមកគេរៀបការសុផាតនិងម៉ានចានយ៉ាងអឹកអធិកកឹកកក្រេងក្នុងបណ្ដាភ្ញៀវទាំងប៉ុន្មានមេស្រុកសុកនិងនីរ៉ោសោយក្អាក្អាយជាងគេទាំងអស់លោកអ្នកនាងស្ដាប់ជាទីមេត្រីអំណានប្រឡំលោករឿងសុផាតដែលលោកអ្នកនាងទើបបានស្ដាប់កំសាន្តតាមរលកធាតុអាកាសនៃវិទ្យុសំឡេងមាតុភូមិយើង FM 99 MHz នៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមថ្លែងអំណរគុណជ្រាលជ្រៅដល់លោកអ្នកតាមដានស្ដាប់សូមគោរពជូនពរសំណាងល្អសុខភាពល្អចូលមានដល់លោកអ្នកនាងគ្រប់ពេលវេលាសូមអរគុណ